ការឲ្យទាននេះគឺជាការលះបង់មួយដ៏ធំធេងណាលះបង់មួយដ៏ធំធេងសេចក្តីមួយព្រះអង្គសម្ដែងថាទានអញ្ចៈយុទ្ធអញ្ចៈសមានមាហុការឲ្យទាននិងចម្បាំងហ្នឹងគឺស្មើគ្នាអ្នកទៅធ្វើចម្បាំងអ្នកទៅធ្វើទាហានទៅឈរបាញ់គ្នាគេបាញ់យើងយើងបាញ់គេអ្នកដែលទៅបាញ់គ្នាបានអ្នកទៅធ្វើទាហានបានលះបង់ខ្ពស់ណាលះបង់គ្រួសារទៅរស់នៅជំរុំតបីចាំច្បាំងគ្នាលះបង់ផ្ទះសបែងលះបង់សេចក្តីសុខក្នុងផ្ទះលះបង់កូនប្រុសកូនស្រីខ្លួនឯងផ្ទាល់ហ្នឹងលះបង់ណាជួនកាលត្រូវដាច់ដៃត្រូវដាច់ជើងត្រូវខូចភ្នែកគេណាហើយនឹងត្រូវបាត់បង់ជីវិតអញ្ចឹងមានន័យថាអ្នកដែលធ្វើចម្បាំងអ្នកធ្វើទាហានហ្នឹងលះបង់ខ្ពស់ហ่ะឧបនិស្ស័យឧបនិស្ស័យគឺទានឧបនិស្ស័យឧបនិស្ស័យក្នុងការឲ្យទានគឺកើតទៅជាបុណ្យជាកុសលសម្រាប់អនាគតជាតិបុគ្គលអ្នកឲ្យទានរឿយរឿយកាលណាចុតិពីលោកនេះទៅបដិសន្ធិនៅក្នុងសុគតិភពបង្កើតនៅក្នុងកំណើតជាទេវបុត្រឬក៏ជាទេវតារមែងបរិបូរទៅដោយអាហារទឹកសោយសម្បត្តិជាទឹកនៅក្នុងទេវលោកបង្កើតនៅក្នុងមនុស្សកើតជាណានាជាអ្នកសម្បូរទ្រព្យធនច្រើនមិនជាមនុស្សទីតល់ក្រមិនជាមនុស្សលំបាកវេទនាខ្វះខាតទ្រព្យសម្បត្តិចាយវាយក្នុងការរស់នៅម្យ៉ាងទៀតទាននេះក៏ជាបារមីមួយសម្រាប់ចម្លងសត្វឲ្យផុតអំពីវដ្តសង្សារណាព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះភិក្ខុទាំងឡាយថាមនាភិក្ខុទាំងឡាយប្រសិនបើមនុស្សទាំងឡាយបានដឹងអំពីផលនៃការឲ្យទានដោយដែលតថាគតបានដឹងនោះអ្នកទាំងឡាយនឹងមិនហ៊ានបរិភោគមុនឲ្យទានឡើយនេះញាតិញោមអញ្ចឹងដោយព្រះអង្គសម្ដែងព្រោះព្រះអង្គដឹងអំពីកម្លាំងនៃបារមីដែលកើតចេញអំពីការឲ្យទានព្រោះព្រះអង្គកើតនៅក្នុងកំណើតណាណាទាំងអស់សុទ្ធតែព្រះអង្គបានឲ្យទានណាញោមណាដើម្បីបានត្រាស់ជាពុទ្ធនឹងហើយមួយទៀតទាននេះគឺជាខាងដើមនៃបារមីឃើញទេណាអិតិបិទានបារមីសម្បណ្ណោសោភគវីអញ្ចឹងក្នុងបារមី10មានទានហ្នឹងជាខាងដើមបន្ទាប់មកសិលបន្ទាប់មកនេខមៈបញ្ញាវិរិយៈខន្តីសច្ចៈអធិដ្ឋានមេត្តាឧបេក្ខាអញ្ចឹងក្នុងសិលក្តីក្នុងនេខមៈក្តីប្រសិនបើមិនមានកម្លាំងនៃទានជាខាងដើមក៏បារមីដតីដតីទៀតមិនប្រព្រឹត្តទៅបានផលច្រើនដែរអញ្ចឹងទានហ្នឹងគឺជាខាងដើមនៃបារមីរបស់ព្រះពោធិសត្វគ្រប់អង្គទាំងអស់ពោធិសត្វគ្រប់ព្រះអង្គដែលលោកបានត្រាស់ដឹងកន្លងទៅបរិនិព្វានទៅក្នុងកັບមុនមុនក្តីក្នុងផតកັບនេះក្តីនៅក្នុងកັບជាខាងក្រោយខាងក្រោយក្តីដែលនឹងបានត្រាស់ជាព្រះពុទ្ធទៅបានលុះត្រាណាតែការនៅជាពោធិសត្វហ្នឹងបានឲ្យទានណាញាតិញោមណាបើហើយនៅក្នុងអឺបារមីនៃការឲ្យទានហ្នឹងគឺនៅការដែលព្រះអង្គនៅជាអឺព្រះវេស្សន្តរពោធិសត្វនេះគ្រាន់តែកើតមកភ្លាមអឺសួរមេដាតើក្នុងផ្ទះយើងមានទ្រព្យខ្លះទេបុត្រចង់ឲ្យទានគេណាកើតមកភ្លាមណាព្រះពោធិសត្វណាព្រះអង្គកើតមកភ្លាមដែលចេះនិយាយស្ដីហ្នឹងគឺនិយាយពីឲ្យទាននឹងមុនក្នុងកំណើតជាព្រះវេស្សន្តរតើក្នុងផ្ទះយើងមានទ្រព្យទេបុត្រចង់ឲ្យទានដល់ពេលព្រះបរមពោធិសត្វធំឡើងគ្នាបានឲ្យទាននៅតម្រៃសេះទ្រព្យសម្បត្តិដល់ប្រជាជនរហូតដល់គេបំបងបងព្រះអង្គចេញពីនគរដោយការឲ្យទានគេណាទៅដល់ក្នុងព្រៃអត់មានទ្រព្យសម្បត្តិផ្សេងទៀត ដាក់ទានបុត្រឲ្យទៅជាទានដល់តាជួជួដាក់ទានភរិយាទៅដោយអន្តព្រាមណានេះគឺជាការបង្ហាញអំពីការលះបង់ការមិនជាប់ជំពាក់នៅក្នុងសំបីតែទ្រព្យសម្បត្តិសំបីតែអវយវៈកាយសម្បទាសំបីតែបុត្រត្រាបុត្រីសំបីតែភរិយាដែលជាទីស្រឡាញ់អញ្ចឹងការឲ្យទាននេះគឺជាការលះបង់មួយដ៏ធំធេងណាលះបង់មួយដ៏ធំធេងសេចក្តីមួយព្រះអង្គសម្ដែងថាទានអញ្ចៈយុទ្ធអញ្ចៈសមានមាហុការឲ្យទាននិងចម្បាំងហ្នឹងគឺស្មើគ្នាអ្នកទៅធ្វើចម្បាំងអ្នកទៅធ្វើទាហានទៅឈរបាញ់គ្នាគេបាញ់យើងយើងបាញ់គេអ្នកដែលទៅបាញ់គ្នាបានអ្នកទៅធ្វើទាហានបានលះបង់ខ្ពស់ណាលះបង់គ្រួសារទៅរស់នៅជំរុំតបបីចាំច្បាំងគ្នាលះបង់ផ្ទះសបែងលះបង់សេចក្តីសុខក្នុងផ្ទះលះបង់កូនប្រុសកូនស្រីខ្លួនឯងផ្ទាល់ហ្នឹងលះបង់ណាជួនកាលត្រូវដាច់ដៃត្រូវដាច់ជើងត្រូវខូចភ្នែកគេណាហើយនឹងត្រូវបាត់បង់ជីវិតអញ្ចឹងមានន័យថាអ្នកដែលធ្វើចម្បាំងអ្នកធ្វើទាហានហ្នឹងលះបង់ខ្ពស់ហ่ะបានទៅធ្វើចម្បាំងបានអញ្ចឹងលោកប្រៀបធៀបថាអ្នកធ្វើទានណាគឺលះបង់ខ្ពស់ដូចអ្នកធ្វើចម្បាំងអញ្ចឹងព្រោះអីព្រោះទ្រព្យឯជាទីស្រឡាញ់មែនទេញាតិញោមណាទ្រព្យនេះមិនមែននៅសុកសុកប្រអិនប្រព្រំទេវតាណាយកមកឲ្យយើងទេគឺកើតចេញពីការខំប្រឹងប្រឹងរប្រឹងរគ្រប់ច្រកគ្រប់លហកគ្រប់ទីកន្លែងលំបាកលំបិនណាហើយយកមកហ្នឹងត្រូវសន្សំទៀតចាយវាយត្បិតត្បៀតណាណាកន្លែងណាត្រូវចាយបានចាយកន្លែងណាត្រូវឲ្យអស់បានអស់ណាហើយអស់ហ្នឹងត្រូវចាយហ្នឹងក៏ដើម្បីជីវិតខ្លួនដើម្បីផ្គត់ផ្គង់ខ្លួនដើម្បីក្រុមគ្រួសារខ្លួនមានកូនចៅស្វាមីភរិយាគេណាបើអស់ខុសពីហ្នឹងអត់ហ៊ានអស់ទៀតអត់ហ៊ានចំណាយងាយទេងាយលះទេតែដល់ឲ្យយកមកធ្វើទានបាននេះណាយកមកធ្វើទានយើងមើលមើលឃើញព្រះសង្ឃមិនមែនជាកូនចៅញោមមិនចឹងញោមណាបាទព្រះសង្ឃមិនមែនជាកូនចៅរបស់ញោមជាសាច់ញាតិរបស់ញោមក៏អត់ដែរហើយប្រាសាទនាងខ្មៅនេះឆ្ងាយហ៎តម្រាំមកដល់ត្រូវជួលឡានអស់សាំងឡានផងអីផងឃើញទេណាអញ្ចឹងលះបង់ខ្ពស់ណាណាហើយអស់ទៅទេនេះអស់ទៅដោយអត់មានឃើញផលតបស្នងថាលោកឲ្យជារង្វាន់ឲ្យទៅជាបានសរសើរឬឲ្យទៅជាអីវិញអត់មានឃើញលោកឲ្យទេមែនទេញោមណាបាទអញ្ចឹងមានន័យថាមានសទ្ធាជ្រាលជ្រៅណាពងពោះលះបង់ខ្ពស់ហ่ะអញ្ចឹងអ្នកដែលធ្វើទានបានដែលថាអាចលះបង់ទ្រព្យសម្បត្តិបានព្រោះហេតុពីរណាទី1គឺមិនមាននៅសេចក្តីប្រមាទណាព្រោះយើងឃើញថាការឲ្យទានការសន្សំបុណ្យកុសលនេះជារឿងដែលយើងត្រូវធ្វើជារឿងសំខាន់ណាស់សម្រាប់កំណើតយើងជាមនុស្សដើម្បីបន្តទៅមុខទៀតគេណាអាហ្នឹងវាកើតចេញពីការមិនប្រមាទហ្នឹងឯងមួយទៀតគឺមាននៅសទ្ធាមាននៅសទ្ធាហ្នឹងគឺជឿជាក់លើផលនៃទានដែលយើងបានធ្វើថាទោះបីផ្លូវឆ្ងាយក្តីអស់ទ្រព្យសម្បត្តិមានប្រមាណប៉ុណ្ណេះក្តីហ្នឹងគឺបានផលមកវិញហ្នឹងជាទីគាប់ចិត្តណាស់អាចជួយយើងឲ្យផុតពីនរកពីប្រែតអសុរកាយដេរិឆានមកផងពេលដែលយើងមិនទាន់បាននៅព្រះនិព្វានយើងទល់ទៅមកនៅក្នុងសង្សារវដ្តនេះយើងស្គាល់តែសុគតិភូមិកើតនៅក្នុងកំណើតមនុស្សយើងមានទ្រព្យមានសម្បត្តិចាយវាយគ្រប់គ្រាន់មិនជាមនុស្សក្រតោកយ៉ាលំបាកវេទនាណាឲ្យទាននឹងទៅទៅជាទីស្រឡាញ់នៃមនុស្សនិងទេវតាទាំងឡាយឲ្យទាននឹងទៅបានចូលរួមចំណែកក្នុងកិច្ចការងារសាសនាឃើញទេយើងមានសទ្ធាជឿជាក់បែបនេះយើងធ្វើទានបានណាមច្ឆេរាចៈបមាទេចៈអេវ៉ាំងទានណੰនតិយតិមនុស្សឲ្យទានអត់កើតព្រោះហេតុពីរទី1គឺដោយសារសេចក្តីប្រមាទទី2ដោយសេចក្តីកំណាញ់អញ្ចឹងញោមលះនៅសេចក្តីប្រមាទផង លះនៅសេចក្តីកំណាញ់ផង ទៅបានធ្វើទានបានណាញោមណា។ ចឹងសូមអនុមោទនានៅផលនៃទានរបស់ញោម សូមឲ្យផលនៃទាននេះបានជាប្រយោជន៍ក្នុងសាសនាផង បានជាប្រយោជន៍ដល់ញាតិដែលបានចែកឋានទៅផង និងប្រយោជន៍សម្រាប់ញោមជាម្ចាស់ទានតល់នៅក្នុងដំណើរអន្តោទៅមកនៅក្នុងសង្សារវដ្តនេះ សូមឲ្យផលនៃទាននេះជួយឧបត្ថម្ភកំពៀឲ្យកើតតែនៅក្នុងសុគតិភូមិ កើតនៅក្នុងកំណើតណាណា សូមឲ្យសបោសបាយដោយទ្រព្យសម្បត្តិក្នុងកំណើតនោះនោះ កំបីអខានឡើយ។ អនុមោទនា។